សូមជម្រាបសួរពុកម៉ែបងប្អូនជាទីរាប់អានថ្ងៃនេះខ្ញុំយកមុខម្ហូបស្ងោរត្រយ៉ូងចេកនេះត្រយ៉ូងចេកបងប្អូននេះសាច់ជ្រូកឆ្អឹងនេះយើងដាំទឹកThank you.
ូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះអស់លោកលោកស្រីនិងនាងកញ្ញាដែលបានតាមដានទស្សនានៅមុខមហោបយើងខ្ញុំសូមថ្លែងអំណរអរគុណចំពោះបងប្អូនទាំងអស់សូមប្រសិទ្ធពរជ័យសិរីសួស្តីប្រកបទៅដោយពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីក្លៀនក្លៀនឡើយសូមអរគុណនិងអរព្រះគុណ